ស្ដីបងប្អូនគ្នាសម្រាប់ការមកកាន់ channel ខល BST ជាងថ្ងៃនេះដែរយើងបន្តមេរៀនរបស់យើងទៀតគឺ PLC របស់យើងហើយនឹង HMI ជាងវគ្គមុនខ្ញុំបង្ហាញពីការសរសេរ program ជាមួយ try meter របស់យើងបីដាក់ speed របស់វាអញ្ចឹងយើងអត់ចង់ទៅបញ្ជាលើ sensor ទៀតទេយើងចង់បញ្ជានៅលើ panel HMI របស់យើងតែម្ដងអញ្ចឹងពេលវា stop ឬក៏តម្លើង speed តម្លាក់ speed គឺយើងអាចដាក់នៅលើប៊ូតុងរបស់យើងបានយើងសរសេរប៊ូតុងទាំង3នេះ increase speed ហើយ modulation speed ហើយនិង decrease speed បាទអញ្ចឹងយើងចូលទៅកម្មវិធី HMI របស់យើងចានេះប៊ូតុងដែលយើងបានគូហើយអញ្ចឹងយើងត្រូវការ display វាមួយសម្រាប់ show បង្ហាញនៅ speed parameter យើងដាក់ display មួយគឺយើងយកកន្លែង object របស់យើងមកតមកទៀតយើងរើសយក numeric and string ចាំមកយើងយក numeric display មកយើងអូសវាមកនេះគេវាសូឲ្យយើងចឹងតមកវាចេញ display property របស់វាចឹង display នេះគឺយើងត្រូវដាក់ comment របស់យើងគឺយើងយកប៉ុណ្ណឹងយើង connect វាជាមួយ value របស់យើងគឺយើងយក text នេះតមកទៀតយើងជ្រើសរើសយក frequency comment បាទឬក៏យើងយកកន្លែងមួយទៀតគឺនេះកន្លែង output frequency នេះក៏បានដែរអញ្ចឹងអានឹងវាសូបង្ហាញយើងពី output របស់វាចេញបានអញ្ចឹងកន្លែង comment frequency នេះមិញគឺយើងដាក់សម្រាប់តម្លើងតម្លាក់ speed របស់វាយើងคลิกលើ display ហ្នឹងដើម្បីតម្លើងតម្លាក់វាក៏បានដែរតែយើងចង់ដាក់អញ្ចឹងគឺយើងវគ្គក្រោយបានវាបង្ហាញអញ្ចឹងយើងក៏បង្ហាញឲ្យវាសូនៅ frequency របស់វាទេយើងដាក់ហ្នឹងមកតមកទៀតយើង select វា OK មកព្រោះតែវា connect ហើយអូខេតមកទៀតយើងដាក់ប៊ូតុង3គ្រាប់ទៀតគឺ increase speed ហើយនឹង modulation ចឹងនេះយើងយក status របស់យើងមកចឹងនេះពេលវា stopជាកន្លែងនេះកន្លែងស្រេនៅ panel របស់យើងយើង connect យើង connect ទៅកន្លែង input តាម dataចឹង data របស់យើងគឺ data ទីម៉ានចុចយើងទៅមើល PLC របស់យើងតើ increase speed ហ្នឹងគឺយើងប្រើ input ទីម៉ាន input ទី3យើងអូខេ
ok dân đã bày hỏi dân lệch về đây kia cho nên cứ motivation dân nhìn tầm bờ input và nhớ listen cứ data file input dân nhìn còn bắt đầu cái này ní đã đi parameter ok chẳng decrease và những cái data for cho modulation hai đường nó decrease speed chân connect viết cứ dương vô data for input đi 4 ok chân như thế cả start với ba này chân start với chân như start hai dân chập đà mà increase về tới thì là 3,000 modulation mà chứ thế lẽ đi vòng 500 vĩnh hai này decrease ní cứ dân tự liệu đo làm ní thầm mà về ra nó vòng 5 chắc là lấy stop vào vía stop try trên startถ้าเราปลอมแผลไปจะทราบว่าตอนเคลียร์ปลอมแผลมันไหลนี้จะมี modulation stop បាទយើងខ្ញុំមានតែប៉ុណ្្នឹងសូមអរគុណសម្រាប់ការតាមដានទស្សនានៅ Channel Electrical BST បាទសូមអរគុណ